手的一片是某某出生，妈妈给宝宝奉上这一生，头一吻开端之后或晴或暗，怎么走就像连续剧一欠缺安稳，或者转折占太多遗忘，怎拥抱你，或者勇敢编一段戏，情人们一呼一吸相爱到底，结局或同样，仍想将你我这么演得更理想，如能重修好一生，不要再想，再一刻谁亦要退下场，多得你在场，多得我在场，呼吸太无常。ស្គាល់គ្នាមកមិនធ្លាប់ឃើញលោកសប្បាយចិត្តដូចថ្ងៃនេះទេត្រូវអង្គនំហ្វូអង្គហ្វូធ្វើឲ្យខ្ញុំយល់ថាមនុស្សយើងមិនសិនជាមានជំងឺប៉ះពាល់ដល់អារម្មណ៍អារម្មណ៍នឹងប៉ះពាល់ដល់អ្នកផ្ទះទៀតបើសិនជាពួកយើងអាចធ្វើបាននោះចឹងគឺសកម្មតេញអ្វីដែលពួកយើងព្យាបាលមិនត្រឹមតែអ្នកជំងឺនោះទេប្រការដ៏សំខាន់នោះរួមទាំងគ្រួសាររបស់យើងថែមទៀតដល់ហើយស្អែកជួបគ្នានៅទីពេទ្យអឺក្បែរមកឈិនខ្ញុំកូនត្រីខ្ញុំមានរឿងចង់ប្រាប់នាងអើខ្ញុំនិយាយសិនហើយក្បាលមិនឈប់កូនត្រីតាមពិតទៅខ្ញុំបានស្រឡាញ់នាងជុំមកហើយមុននេះចង់សារភាពប្រាប់នាងម្ដងតាហើយប៉ុន្តែថ្ងៃនេះត្រូវតែប្រាប់នាងឲ្យបានដឹងខ្ញុំស្រឡាញ់នាងលោកកំពុងធ្វើស្អីហ្នឹងណែកូនត្រីលោកមុនញ៉ាំបាយខ្ញុំចង់និយាយប្រាប់នាងតាហើយគ្រាន់តែនាងទើបតែចេញទៅធ្វើការខ្លាំងពេកពេលដែលខ្ញុំចង់និយាយនាងក៏ថាអ្នកកូនត្រីខ្ញុំចង់ប្រាប់នាងថាខ្ញុំបានអានខ្ញុំដឹងខ្ញុំយល់តែខ្ញុំគ្រាន់តែទុកអូនជាប្អូនប្រាប់ប៉ុណ្ណោះសុំទៅផងអេកូនត្រីក្រែងនាងថាស្នេហាមិនបែងចែកព្រំដែនមិនប្រកាន់ស្នេហាបងប្អូនដែរទេមែនហើយខ្ញុំគឺមិនប្រកាន់ស្នេហាបងប្អូនទេតែក៏មិនចេះថាខ្ញុំស្រឡាញ់លោកដែរនាងថែចូលជិះមនុស្សដែលយកចិត្តទុកដាក់ធ្វើការចង់ឲ្យអ្នកទាំងអស់គ្នាធ្វើជាប្រធានបទរួមនាងចូលជិះមនុស្សប្រុសដែលមានដើមទ្រូងទូលាយខ្ញុំមានទាំងអស់កូនត្រីខ្ញុំប្រាប់ហ្វាញ់តាខ្ញុំមិនស្រឡាញ់លោកនោះទេនៅមានអ្នកណាមានកម្លាំងចាត់ទាញជើងខ្ញុំទៅទៀតគេតបាត់ហើយគេក្បាលមួយជុតទេអើកូនត្រីងោដានយ៉ាងចਿੰបងយ៉ាងហឹកភីកេសៃគွာកកសិកគីសិកសំជីនៀន三角形កេសៃគွာទៅយោមិនហានវ៉ៃវ៉ៃអ្នកនាងហេតុអីក៏ខឹងខ្លាំងយ៉ាងនេះគ្មានអីទេគ្មានអីហីអ្នកនាងគឺអញ្ចឹងតាំងពីតូចមិនអាចកុហកខ្ញុំទេមិនសប្បាយចិត្តគឺខំផ្លែប៉មខំខំមិនឈប់មានរឿងអីមិនរលូននេះខ្ញុំក៏មិនដឹងថាហេតុអីក៏បែបនេះដែរគេណាសុកសុកហេតុអីក៏មានមនុស្សល្ងង់ម្នាក់រត់ចេញមកអុកលឹកនៅពាក់កណ្ដាលផ្លែងអញ្ចឹងធ្វើឲ្យខ្ញុំថ្លោះថ្លោយដំណាក់ការសំខាន់ថ្លោះថ្លោយមិនក៏មានមនុស្សល្ងង់ទៅអុកលឹកនៅបន្ទប់វាកាត់ហើយចុះអ្នកជំងឺនោះជួយសង្គ្រោះបានដែរទីជួយត្រូវជួយយ៉ាងម៉េច
អ្នកនាងជាគ្រូពេទ្យណាខ្ញុំស្មានថាមានប្រជពាយអាចជួយគេបានរឿងធ្ងន់ធ្ងរយ៉ាងនេះឲ្យព័ត៌មានអត់ចុះផ្សាយទេមើលចាស់លោកអើយត្រៃហើយគាត់តើអាចសង្គ្រោះបានអាចតែខ្ញុំក្តាប់ក្តាប់ពេលវេលាមានប្រាក់រយៈពេល24ម៉ោងគាត់តើអាចសង្គ្រោះបានបងមកអរគុណបងគាត់តើអាចសង្គ្រោះបានមកវិញហើយយ៉ាមេប្រាជ័យអើយុវជនគ្មានប្រយោជន៍ចាននោះទេយកកម្លាំងចិត្តទុកដាក់ទៅលើផ្នែករៀនសូត្រវិញក្រុមបាជីលោកមានន័យថាម៉េចលោកធម្មតាមិនយកចិត្តទុកដាក់នោះទេអ្វីក៏ខ្ញុំខំប្រឹងមិនឈ្នះលោកដែរខំមិនឈ្នះខ្ញុំតើតើឲ្យជាមួយខ្ញុំទៅអើឆានអរសួស្តីចៃដន្យម្លេះអេគេអង្គុយនៅត្រង់នោះចាំលោកយូរហើយណាអេក៏បានមកឈុតអកាហ្វេមកកែខ្ញុំកាហ្វេមិនញ៉ាំអីចឹងមិនឡើយចំពោះកាពីអាទេយកសាំងវិចពងមន់មកចំណៃខ្ញុំនេះទៅខ្ញុំជួយចុះអង្គុយទៅរកខ្ញុំមានកាអីទៅត្រៃហើយថ្ងៃនេះខ្ញុំចាំលោកនៅទីនេះជាពិសេសគឺខ្ញុំមានពាក្យចង់ប្រាប់លោកតាមពិតយប់មិញនេះនាងខ្លាចខ្ទឹមបារម្ភមានរឿងជប់មិញគេមួមកបន្តិចប៉ុន្តែគួរតែឆាប់អស់អីហើយទុកចិត្តចុះខ្ញុំចេះមើលគេហើយមិនមែនទេខ្ញុំចង់ថាយប់មិញជឿខ្ញុំចុះខ្ញុំប្រកាសចេះមើលថែគេកាហ្វេក្តៅសងវិញមកដល់ហើយបងហួយប្រសិទ្ធភាពបងខ្ពស់មែនប្រសិទ្ធភាពពួកយើងគឺខ្ពស់ជាងគេតាមពិតខ្ញុំគឺចង់ថាយប់មិញនេះកូនត្រីការពិតការប្រយុទ្ធមិញខ្ញុំអាចគិតច្បាស់លាស់ហើយជំងឺប៉ោជីនសុនគឺធ្ងន់ធ្ងរខ្លាំងណាស់ជំងឺធ្ងន់ធ្ងរដល់ថ្នាក់នេះមិនអាចគ្រប់គ្រងបាននោះទេផលវិបាកថែមទាំងឲ្យគាត់នឹងញ៉ាំថ្នាំរយៈពេល7-8ឆ្នាំទៀតរាងកាយវិបាកទ្រទ្រង់គិតថាសាឡបងធ្វើការវះកាត់អឺធ្វើការវះកាត់ទេនេះមិនគ្រប់ត្រួតទេអឺមិនមែនទេខ្ញុំមិនមែនមានន័យអញ្ចឹងទេលោកជាគ្រូពេទ្យពិនិត្យជំងឺលោកយាវលាវស្ថានភាពគាត់គឺច្បាស់បំផុតម្យ៉ាងទៀតខ្ញុំដឹងថាជំងឺប៉ោជីនសុនដំណាក់កាលចុងក្រោយធ្វើការវះកាត់នឹងជួយដល់ពួកគេបានកាន់តែច្រើនល្អល្អលោកថាធ្វើការវះកាត់គឺធ្វើចុះអញ្ចឹងខ្ញុំទៅវិញវិភាសាជាមួយអ្នកផ្ទះរបស់គេចង់ស្នើសុំគ្រូពេទ្យលីងលាវតៃអ៊ីងជាជំងឺប៉ោជីនសុនដំណាក់កាលចុងក្រោយថ្នាំដែលមានពេលនេះគឺមិនអាចកែប្រែសភាពជំងឺបានទេឆ្លងកាត់ការពិនិត្យនិងវាយតម្លៃខ្ញុំសម្រេចចិត្តទទួលយកសំណាក់គ្រូពេទ្យចាងអ៊ីជៀនបញ្ញាប់រៀបចំឲ្យអ្នកជំងឺធ្វើការវះកាត់ប៉ុន្តែពេលនេះពួកយើងខ្វះខាតមនុស្សការបរិឆេទវះកាត់គ្រូពេទ្យទាំងអស់សុទ្ធតែពេញអស់ហើយក្នុងរយៈពេលខ្លីពីបានរៀបចំការវះកាត់ណាស់ឬក៏អាចឲ្យគ្រូពេទ្យជាងអ៊ីហឺសាឡបងមើលទៅគេគឺជាគ្រូពេទ្យហារិនផ្នែកឯកទេសជាន់ខ្ពស់ក៏សមបានបទពិសោធន៍ដែរធ្វើតបតការវះកាត់គេថ្មីបន្តិចតែកម្រិតគេគឺខ្ពស់ដែរខ្ញុំគិតថាមិនអាចទេពេលនេះការវះកាត់ខ្នាតតូចជាច្រើនបានប្រគល់ឲ្យគ្រូពេទ្យហារិនផ្នែកឯកទេសជាន់ខ្ពស់ទទួលខុសត្រូវអស់ទៅហើយដល់ពេលពួកយើងធ្វើការវះកាត់ពួកគេត្រូវធ្វើជាជំនួយការទៀតពួកគេអាចនឿយហត់ពេកហើយតែប៉ុណ្ណាជំងឺគឺគ្រូពេទ្យចាងអេជិនតាមដានរហូតមកគេច្បាស់ជាដឹងពីស្ថានភាពអ្នកជំងឺជាងគេហើយឲ្យគេទទួលខុសត្រូវវះកាត់គឺសមហេតុផលហើយមិនបានទេការបរិឆេទបិទការវះកាត់គេមិនទាន់ផុតទេមិនអាចបំពេញបានឡើយតែស្ថានភាពអ្នកជំងឺពេលនេះគ្រោះថ្នាក់ខ្លាំងណាស់
ហើយខ្ញុំគិតថាគេធ្វើការល្អតាំងពីដើមមកខ្ញុំយល់ថាអាចដោះស្រាយដោយយោគយល់បានខ្ញុំយល់ស្របនឹងសម្ដីគ្រូពេទ្យលោកអាចប្រើការពិន័យផ្សេងមកចំនួនការបិទវះកាត់នេះបានតែទោះបីជាយ៉ាងណាក៏ដោយពួកយើងត្រូវយកផលប្រយោជន៍អ្នកជំងឺគឺដាក់មុខសិនទី2គឺត្រូវពិចារណាបញ្ហាមនុស្សពួកយើងចនលោកជាគ្រូបង្រៀនរបស់ចៅអ៊ីជៀនតើឲ្យគេឆោតរំសាយការបិទវះកាត់គួរតែឲ្យលោកធ្វើការសម្ដែងចុងក្រោយលោកយល់យ៉ាងម៉េចការទទួលខ្ញុំគឺមិនចង់បង្កើតគំរូមិនល្អមួយតែបើអ្នកទាំងអស់គ្នាយល់ថាមានតម្រូវការរំសាយមុនពេលទៅហើយអូខេខ្ញុំមិនចំទាស់នោះទេលោកគឺសម្លាញ់ចឹងចុះការបិទវះកាត់របស់លោកគ្រូពេទ្យចាងរំសាយមុនពេលការវះកាត់របស់លីវតៃអ៊ីងគេនឹងទទួលខុសត្រូវខ្ញុំចេញទៅធ្វើការហើយស្អែកមកមើលលោកយាយទៀតអរគុណនាងហើយណាកូនត្រែងថងថងលោកលីងអើហើយខ្ញុំអាសិនចុះអាសិនណាឯងអស់អីចេញមកវិញហើយមិនហើយម៉ាក់ខ្ញុំអោយហើយសំណាងហើយថងថងគៀមវកជួយខ្ញុំចៅក្រុមកាត់តួខ្ញុំទទួលការកែប្រែមិនចាំមកជាប់គុកទេចឹងគឺល្អហើយថ្ងៃក្រោយឯងត្រូវធ្វើជាមនុស្សឲ្យបានល្អណាកូនប្រសាចាលើកនេះពិតជាពិបាកដល់ឯងហើយអ្នកម៉ាក់កុំនិយាយចឹងអីចាណាក៏ពួកយើងត្រូវអរគុណអ្នកគ្រូពេទ្យផាន់ដែរខ្ញុំពិតជាអរគុណណាស់នេះសំណាងហើយដែលបានខិតបងសិនមិនស្រួលហើយយកមកពិនិត្យតាន់ពេលត្រូវដឹងថាបងសិនមានជំងឺខ្វះសណ្ដាប់ធ្នាប់វាយកែបាត់ម្ចាស់កែពេលនេះគាត់កំពុងតែញ៉ាំថ្នាំស្ថានភាពគឺល្អច្រើនហើយអរគុណអ្នកទាំងពីរហើយបើគ្មានអ្នកទាំងពីរទេគ្រូសាខ្ញុំប្រហែលជាបែកបាក់គ្នាអស់ទៅហើយម៉ាក់ហើយនឹងថងថងនឹងត្រូវខ្ញុំវាយបន្តទៀតពិតជាអរគុណអ្នកទាំងពីរខ្លាំងណាស់កំជិញចឹងអីសោះសំខាន់ជាងគេគឺលោកល្អចំពោះម៉ាក់លោកនឹងថងថងប្រកាសហើយថងថងត្រូវខ្ញុំវាយផងជាផងតែនៅតែព្រមនៅបន្តហើយជួយមើលថែម៉ាក់ខ្ញុំទៀតបងមិនដឹងថាគួរអរគុណអូនយ៉ាងម៉េចទេអេអ្នកម៉ាក់អ្នកម៉ាក់ញ៉ាំចឹងទៀតហើយក្រែងតែញ៉ាំថ្នាំតែមែនហើយម៉ាក់គិតថាចិត្តដល់ពេលវេលាសួរសុខទុក្ខហើយក៏ញ៉ាំថ្នាំមុនទៅម៉ាក់ញ៉ាំខ្លាំងណាស់មិនចឹងម៉េចនឹងមានស្មារតីអង្គុយជជែកលេងជាមួយនឹងពួកឯងទៅហាជំងឺម៉ាក់នេះគឺមិនអាចព្យាបាលបានទេអ្នកគ្រូពេទ្យបើគាត់មិនញ៉ាំថ្នាំទេគឺមិនអាចកម្រើកហើយគាត់ញ៉ាំថ្នាំរួចបាច់ជាញ័រទៅវិញតាមពិតគឺមានមធ្យោបាយអីទៅមែនហើយគាត់ញ៉ាំថ្នាំរួចគឺអាចដាក់បាន2ម៉ោងគាត់គឺជាមនុស្សរវល់ណាស់ហើយ2ម៉ោងនេះគាត់គិតរួចហើយថាគាត់ធ្វើអីខ្លះអេប្រហែលជាទម្លាប់ញ៉ាំថ្នាំនេះហើយមិនមានប្រសិទ្ធភាពដូចពេលមុនសោះមករយៈនេះសកម្មភាពគាត់ខ្លាំងណាស់មនុស្សចាស់ហើយគឺគ្មានប្រយោជន៍ទេអ្នកម៉ែលោកជ័យកំនិយាយចឹងអីសោះប្រហែលជាអាចមានដំណឹងល្អណាអឺគ្រូពេទ្យចាងលទ្ធផលប្រជុំយ៉ាងម៉េចហើយអនុញ្ញាតធ្វើ DBA ហើយគេនឹងរៀបចំជួលនិយាយធ្វើការវះកាត់កន្លែងស្ទាប់ជ្រៅខួរក្បាលអឺជំងឺប៉ចេញសុនគឺអាចមើលការវះកាត់បានណាការវះកាត់លើដំកាំងលទ្ធភាពធ្វើសកម្មភាពហើយទ្រឹស្ដីថានៅលើការកំណត់បណ្ដុំខួរក្បាលតើបានសំអឧបករណ៍នៅក្នុងខួរក្បាលរបស់គាត់តាមពិតទៅជាឧបករណ៍ជាមេតវានឹងបង្កើតចរន្តភ្លើងគ្រប់គ្រងសម្រួលព័ត៌មានសកម្មភាពខុសប្រក្រតីរបស់គូក្បាលចំណែកការវះកាត់ចាំពួកយើងរៀបចំឲ្យនឹងផ្ដោតដំណឹងលោកគ្រូពេទ្យចាស់ហាងការវះកាត់ខ្ញុំគឺលោកទទួលខុសត្រូវហ៎ថ្មីថ្មីនេះគាត់រវល់ណាស់ការវះកាត់របស់លោកយាយគាត់ប្រកាសជាខ្ញុំយល់ពីស្ថានភាពរបស់គាត់ជាងទីការវះកាត់ខ្ញុំទទួលខុសត្រូវមិនបានទេលោកមិនទាន់គ្រូពេទ្យលីងទៅប្រាប់ខ្ញុំថាខ្ញុំរំសាយមុនពេលហើយប៉ិតមែនទេស្ថានភាពលំអិននៃការវះកាត់នោះតិចទៀតចាំខ្ញុំនិយាយប្រាប់ពួកលោកទុកឲ្យខ្ញុំណែឡោះអរគុណកូនត្រីអរសួស្ដីខ្ទមរាំងខ្ញុំបានបដូរថ្នាំបូមឈាមជួយសរុបឲ្យអ្នកជំងឺរួយហើយផ្លាក៏សរសេររួយហើយដែរវ៉ាវឆាប់យ៉ាងនេះក៏ធ្វើរួយហើយហ៎ថ្ងៃនេះមិនធន់ដល់ម៉ោង7ផងគេមកធ្វើការទៅហើយគ្រូពេទ្យឈានមកដល់ក៏ឃើញគេត្រូវ20ដែរធ្វើការមកចាត់ត្រឹមត្រូវជាងពីមុនហើយប្រកាសហើយព្រោះខ្ញុំត្រូវឲ្យនាងដឹងថាខ្ញុំជាមនុស្សប្រុសដែលយកចិត្តទុកដាក់លើការងារជាងអ្នកខ្លះនាងត្រូវតែចាប់អារម្មណ៍នឹងខ្ញុំ
អាម៉ោះពួកយើងអបអរសាទរក្បាលមឈុនវះកាត់បានសម្រេចហើយដូច្នេះហើយម៉ោះពួកយើងជុលមួយមិនទៅទេញ៉ាំស៊ុបទៅអីម៉ោះកំរោបានសបាយចិត្តយ៉ាងនេះណាមិនមែនគ្រាន់តែមកអាហារដ្ឋានជប់លៀងតែប៉ុណ្្នឹងទេយប់នេះទៅទទួលគួយហ្វាងលេងមួយយប់ទៀតមិនច្បាស់នោះទេពួកយើងមិនបានទៅទេមិនបានជួយពួកឯងយប់នេះមានកម្មវិធីអេអបអរសាទរលោកខ្ញុំអញគឺចាស់ចូលរួមភាពអ៊ូអត់ទេម៉ោះសុំជិញគួយអរគុណអើបិស្តាក់ថ្ងៃនេះដូចជាល្អខ្លាំងណាស់នៅមិនតាន់ញ៉ាំទេប្រកាន់ខ្ញុំយកឆ្អឹងជំនីមិនដុំតូចទេថ្មីថ្មីនេះញ៉ាំបាយលើកណាក៏នាងថាបែបនេះដែរចេះតែថាដូចជាអាហាររបស់គេឆ្ងាញ់ជាងយ៉ាងអញ្ចឹងមានណាទេញ៉ាំតាមចិត្តអរគុណបាននាងចូលចិត្តញ៉ាំនោះខ្ញុំឲ្យនាងទៅចុះខ្ញុំចិត្តតលេខ្លាំងណាស់មិនចិត្តចង្អៀតដូចជាគេយ៉ាងនេះនោះទេអញ្ចឹងឲ្យញ៉ាំអីទៅញ៉ាំបាយខ្ញុំស្រេកទឹកទៅទិញភេសជ្ជៈសិនខ្ញុំចង់ទៅបន្ទប់ទឹកអាយប្រញាប់ទេប្រញាប់ខ្ញុំក៏ប្រញាប់ដែរខ្ញុំទៅហើយលោកធ្វើអីនឹងប្រច័ណ្ឌខ្ញុំមិនជឿថាខ្លួនឯងនេះព្រាបមិនបានដល់គេនោះទេកុំខ្វែងខ្ចីពេកបានទេមានរឿងខ្លះគេមិនអាចបង្ខំបានទេហេតុអីក៏មិនបានរបស់ដល់គេឲ្យនាងខ្ញុំក៏អាចឲ្យនាងបានដែរអាចចាប់តែបន្តិចបានទេកុំចេះតែទុកខ្ញុំជាកូនក្មេងអីបានហើយលោកខ្ញុំនិយាយទៅខ្ញុំចង់ស្ដាប់ទេណែនាងទៅណានាងមិនធន់ញ៉ាំបាយអស់ទេលោកកុំធ្វើរឿងអភិយាទាំងអស់នេះទៀតអីមិនអញ្ចឹងមិនធ្វើមិនជាមួយលោកទេមិនធ្វើក៏មិនធ្វើបើសិនជាអាចជ្រើសរើសបានខ្ញុំសុខចិត្តមិនធ្វើជាមិត្តភក្តិរបស់នាងអរគុណអេក្បាលមកឈុនយប់នេះញ៉ាំបាយជាមួយគ្នាទៅយប់នេះយប់នេះគឺជីងឡុងមានវេទិកាចាំស្អែកទៅយប់ស្អែកទេកុំអីយល់ឲ្យយប់នេះទៅលោកនៅជីងឡុងកន្លែងណាខ្ញុំចេញទៅធ្វើការឲ្យបាក់ឡានទៅលោកមានសំខាន់មែនទេមែនហើយប៉ាត់ជាសំខាន់ណាត្រូវតែនិយាយយប់នេះអឡែនជាចុះយប់នេះវេទិកាចាប់ហើយខ្ញុំទ្រសាប្រូនីឡោម៉ាត់ណាស់ម៉ាត់នឹងបាយបាយក្បាលមកឈុតកូនត្រីនិយាយជាមួយអញតាក់តងនឹងរឿងគេនៅខ្ទឹមបារាំងមែនទេមែនហើយចម្លែកខ្លាំងណាស់តើឆ្លោះគ្នាព្រោះតកាងារតើមែនទេប្រហែលហើយចាំខ្ញុំនិយាយជាមួយគេទៀតចុះអគ្រូពេទ្យចាងមានពេលដែរទេនឹងផឹកអីជាមួយគ្នាទៅពិភាក្សាពីរឿងក្តីវេទិកាមិញនេះសូមទូផងខ្ញុំមានណាត់ហើយអោះមិនទេថ្ងៃក្រោយមានឱកាសទាក់ទងគ្នាទៀតឡោបាយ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 អាឡូកូនត្រីខ្ញុំអាចទៅបានហើយអញ្ចឹងហ៎កន្លះម៉ោងក្រោយនាងមកដល់ទូរស័ព្ទរកខ្ញុំឡោបាយបាយអោះសូមទូចាអរគុណអាអ៊ីងអាឡូក្បាលមកឈុនបញ្ញាពេលកន្លះម៉ោងហ៎មិនអីទេបន្តិចទៀតជួបគ្នាណាបាយបាយបាត់នេះល្អជាងអ៊ីចៀនខាន់ជួបគ្នាយូរហើយយ៉ាងមិនដែរនៅតែរវល់គ្មានពេលរាប់អានមិត្តស្រីទៀតមែនទេលោកយ៉ាងមិនណឹងមិនចង់ជួបខ្ញុំទេមែនទេនាងដឹងហើយបេះដូងមានប្រហោងពីរកំណាតមិនសន្មានផ្ទៃពោះនោះទេមិននឹងអាចមានផ្ទៃពោះពីរខែអញ្ចឹងមិនស្មានថាលោកគ្រាន់តែមើលក្តារអីក៏មកផ្លេតក៏បានដឹងច្បាស់យ៉ាងនេះទេតែលោកទុកចិត្តចោះខ្ញុំវាកាត់បេះដូងបេះដូងរួចរាល់អស់ហើយមិនមានអីទេលោកកំរាមអីណែអំបីមិញខ្ញុំឃើញនាងដើមបន្តិចក៏ទាំងហក់ទៅហើយនាងមិនតន់ជាសះស្បើយដល់ឡើយទេ
គ្រូពេទ្យនិយាយថាស្ថានភាពរបស់នាងយ៉ាងម៉េចហើយគ្រូពេទ្យនិយាយថាពិតមែនតែវាកាត់រួចប៉ុន្តែសម្ពាធសរសៃឈាមនៅទាំងសួតគឺធ្លាក់បានតែ30ប៉ុណ្ណោះកម្រិតនេះគឺមិនទាន់ធម្មតាទេដូច្នេះគឺមិនអាចវាកាត់បានទៀតឡើយអញ្ចឹងនាងនឹងចាំមានកូនទៀតឯងគ្រោះថ្នាក់ខ្លាំងណាស់ណាមានអាការៈ 50% ក្នុងអំឡុងពេលមានផ្ទៃពោះស្រាប់តែបែកដងចុះខ្សោយប្រកាសជាមានបញ្ហាហើយទោះលេខគឺខ្ញុំឧស្សាហ៍ពិនិត្យណាស់តាំងពីស្ថានភាពបែកដងគ្រូពេទ្យនិយាយថាគឺពិតជាល្អណាស់បាទរសាជាប់គឺអត់មានបញ្ហាទេអីជាខ្ញុំចង់បានកូនក្មេងខ្លាំងណាស់ខ្ញុំចង់សាកល្បងរក្សាគាត់ទុកគេដឹងថានេះមានផ្ទៃពោះដែរទេខ្ញុំដឹងថាគេចូលចិត្តក្មេងណាស់គ្រាន់តែគេបារម្ភពីសុខភាពខ្ញុំទើបតែមិនចង់បានកូនដល់ឡែកគាត់ថាពេលវាកាត់ហើយគឺអស់បញ្ហាហើយតែមិនស្មានថាបែកដងអត់បានកាយយ៉ាងនេះបើសិនជាគេដឹងនោះគេប្រកាសជាមិនឲ្យខ្ញុំពោះពោះទេនេះគាត់ថាលាក់ជាមួយគេពោះរបស់នាងបានយូរទីណាខ្ញុំបានកត់សន្ថាគេរក្សាគាត់ហើយពេលនោះខ្ញុំប្រាប់គេថាខ្ញុំទៅកាណាដាសួរសុខទុក្ខប៉ាម៉ាក់កន្លះឆ្នាំគេប្រហែលជាមិនដឹងទេខ្ញុំដឹងថាអត់មានអនាគតនាងបាននោះទេប៉ុន្តែខ្ញុំមិនចង់ឲ្យនាងផ្សងគ្រោះថ្នាក់ដល់ខ្លួនឯងនោះទេចាស់ហើយណានាងគួរតែទទួលយកការគ្រប់គ្រងកំណាអីជានលោកសន្យានឹងខ្ញុំណាថាលោកមិនប្រាប់គេទេណាអីជានអឺអីជានសុំទោសទាំងណាអីជាខ្ញុំសុំទោសខ្ញុំដឹងថាខ្ញុំសម្រេចចិត្តទុកកូនគឺខ្ញុំជាមនុស្សមានណាហើយធ្វើឲ្យអ្នកនៅក្បែរខ្លួនបារម្ភពីខ្ញុំទៀតប៉ុន្តែខ្ញុំចង់បានកូនពិតមែនទោះជាការសម្រេចចិត្តនេះខុសក៏ដោយក៏ខ្ញុំមិនអាចលះបង់គេបានដែរតែប៉ះខ្ញុំខ្លួនឯងក៏ខ្លាចដែរណាអីជាព្រោះមិនដឹងថាដល់ពេលនោះខ្ញុំទ្រាំបានទៀតឬក៏អត់ខ្ញុំពិតជាសង្ឃឹមថាចង់មានមនុស្សយកចិត្តខ្ញុំទោះមានរឿងអីក៏ដោយចង់ឲ្យគេគ្រប់គ្រងហើយចង់ឲ្យគេលើកទឹកចិត្តដើម្បីឲ្យខ្ញុំដឹងថាខ្ញុំមិនមែនធ្វើសង្គ្រាមលើលោកនេះតែម្នាក់ឯងខ្ញុំត្រូវការកូនខ្លាំងណាស់ខ្ញុំសន្យាជាមួយនាងមិនប្រាប់គេទេនាងក៏ត្រូវសន្យានឹងខ្ញុំដែរត្រូវតែឲ្យខ្ញុំដឹងពីស្ថានភាពនៅពេលដែលនាងមានកွန်មានរឿងអ្វីកើតឡើងខ្ញុំមិនឲ្យមានអ្នកទេយល់ដែរទេចាប់ប្រងខ្ញុំចាប់ប្រងនៅលើខ្ញុំចាប់ប្រងចាំមកយេពេលចាំកំពុងទៅស្រុតទៅហើយចាំទៅរកនាងពេញភោជនីយដ្ឋានហើយមិនបាច់ទេ
ខ្ញុំស្រាប់តែដូចជាមិនស្រួលខ្លួនខ្ញុំបានមកវិញហើយនេះមិនអីទេមិនទេមិនស្រួលខ្លួនត្រង់ណាទៅខ្ញុំមិនអីទេតែមិនអាចខ្វះពីខ្ញុំទេប៉ុណ្ណឹងចុះម៉ាម៉ាអេកាន់ថាយប់នេះមានការវះកាត់អត់មកផ្ទះញ៉ាំបាយទីអីខ្ញុំពេលនឹងជំងឺខោតាមប្រលំដាប់លំដោយទាំងអង្គសត្វតខោប្រាជ័យហើយអ្វីក៏មិនអាចធ្វើដែរហាប្រាជ័យហើយជន់អ្នកជំងឺនោះប្រកាសស្លាប់ហើយហៃយ៉ាគួរអាណិតមែនអ្នកនាងមួយរយៈនេះសុយខ្លាំងណាស់លើកមុនឬថាមានមនុស្សឈួតរត់ទៅអុកឡុកនៅបន្ទប់វះកាត់ថ្ងៃនេះមានការវះកាត់ហើយក៏មានបញ្ហាទៀតត្រូវការឲ្យខ្ញុំទៅវាយមនុស្សអាក្រក់ហើយធ្វើបន់ឲ្យអ្នកនាងទេល្អជួយទៅទីមើលឲ្យខ្ញុំផងចាអរគុណខ្ញុំតែបន្តឲ្យងូតទឹកក្តៅរួចឆាប់សម្រាកចុះណាកូនប្រុសមានរឿងខ្លះកន្លងហួសគឺកន្លងហួសហើយមនុស្សណាត្រូវតែសម្លឹងទៅមុខមកនិយាយដល់ណាហើយខ្ញុំកប់ជួនយកសិភ័យនេះប្រហែលក្បាលមកមើលកប់ជួនក៏ធ្លាក់រុធននេះមកខ្ញុំក៏រើសយកមកមើលទៅស្មានថាមកមិនជុលពីវិបត្តិកូនប្រុសហាកាលនោះមនុស្សចេតនាឯងនឹងឯងល្អណាស់មកប៉ិតព្រិចភ្នែកក៏ទៅជ្រោកក្រោមដាំទ្រូងអ្នកផ្សេងមិនដឹងអាចមិនឈឺចិត្តទៅមិនមែនកំហុសឯងទេមកពីខ្ញុំគ្មានពេលអីគេបែមនុស្សស្រីម្នាក់នោះយល់ពីឯងនោះគឺមិនអាចទៅដោយបែបនេះទេតែក៏ល្អដែរអាចារ្យមិនទៅអាថ្មីមិនមកទេកូនប្រុសម៉ាក់ធំខ្ពស់សង្ហាប្រកាសជាមានមនុស្សស្រីស្រឡាញ់ច្រើនណាស់ប៉ុន្តែចាំទុកណាដាច់ខាតកងងាកមើលក្រោយអសោះត្រូវតែមើលទៅមុខខ្ញុំដឹងគេជាប្រពន្ធរបស់អ្នកផ្សេងហើយហើយជាប្រពន្ធរបស់មីឯងទៀតឯងត្រូវតែបំភ្លេចម៉ាក់គ្រាន់តែខ្លាចឯងពិបាកចិត្តប៉ុណ្ណោះម៉ាក់និយាយដល់ណាហើយខ្ញុំអត់មានមនុស្សចេតនាចំពោះគេយូរហើយអញ្ចឹងគឺល្អហើយបញ្ញាប្រុកមិត្តស្រីម្នាក់ទៅខ្ញុំដឹងហើយខ្ញុំនឹងខំប្រឹងប្រែងម៉ាក់គឺចូលចិត្តហៅឯងទៅញ៉ាំស៊ុបទេម៉ាក់បានរងាស់ស៊ុបត្រីឲ្យឯងញ៉ាំណាញ៉ាំរួចហើយកំភ្លេចយកខ្លះទៅឲ្យពួកពេញឆាងញ៉ាំផងក្មេងៗទាំងអស់នោះអត់សាធ្វើការយប់មិនញ៉ាំស៊ុបមិនបានទេខ្ញុំដឹងហើយម៉ាក់ត្រូវតែមើលភ្លើងដែរទេអូត្រូវហើយមិនទាន់ដាក់អំបិលទេកំភ្លេចចេញមកញ៉ាំស៊ុបណាអរសុស្ដីអរសុស្ដីឯកមាលមជ្ឈុនកាហ្វេក្តៅមកកៅដដាលតាមែនទេម៉ែណាញ់ឡងលឿនទេកូនត្រៃអរសុស្ដីអរសុស្ដីបងវិនខ្ញុំមិនញ៉ាំហាពេលព្រឹកនៅទីនេះទេជួយខ្ចប់ឲ្យខ្ញុំផងខ្ញុំប្រញាប់ណាអូខេអេប្រញាប់យ៉ាងនេះហ៎នៅព្រឹកតាត្រៃហាយតែទៀតខ្ញុំមានការវះកាត់ចង់ឆាប់ទៅធ្វើការត្រៀមខ្លួនតែកាហ្វេក្តៅមកកៅអរគុណ
ចាំខ្ញុំទៅជាមួយនាងចុះកំអីអាហារពេលព្រឹកខ្ញុំស្ងួតសាយមានទាំងអស់ខ្ញុំត្រូវខ្ចប់ចំណាយពេលយូរណាអញ្ចឹងខ្ញុំទៅមុនបាយបាយម៉េចក៏គេចពីគេអញ្ចឹងខ្ញុំបានឃើញអស់ហើយចង់គេចស្អីទៅចង់គេចក៏គេចពីលោកមុនដែរនិយាយលេងទេយកមិញយ៉ាងម៉េចដែរបរាជ័យហើយនេះកុំនិយាយលេងយ៉ាងនេះបានទេទីនេះមនុស្សច្រើនណាស់ខ្ញុំគ្រាន់តែបារម្ភពីនាងតែប៉ុណ្ណោះកុំស្មានថាក្បាលមជ្ឈុនដូចជាគល់ឈើមួយដុំគឺជាប្រុសល្អម្នាក់នោះគេលានថាជាការច្រើនណាស់ដែលចង់បានគេនាងស្រឡាញ់គេគឺរហ័នតែទេគាត់ចាស់តែកុំធ្វើប្រេបណាស់គេមានមិត្តស្រីរួចហើយមិត្តស្រីហ៎ឈីឈីហ៎មិនមែនទេប៉ុន្តែខ្ញុំបានឃើញនៅតាមភ្នែកនាងមើលច្រឡំតិចដឹងលោកតើមើលច្រឡំភ្នែកលោកមានបញ្ហាភ្នែកខ្ញុំធម្មតាណាស់យ៉ាងម៉េចគេមានមិត្តស្រីធម្មតាខ្លាំងណាស់មិនអីទេខ្លាចស្អីទៅទៅដណ្ដើមជាមួយគេទៅតាមសិលឹកមាននាងឈ្នះ 90% ទៅហើយខ្ញុំភ្នំថានាងឈ្នះភ្នំក្បាស់លោកអីអ្វីក៏ខ្ញុំមិនចង់គិតដែរគ្រាន់តែចង់ធ្វើការងារខ្លួនឲ្យបានល្អតែប៉ុណ្ណោះយល់ទេយល់ច្បាស់ជាយល់ហើយបើជាបញ្ឈប់ត្រឹមនេះមែនទេមិនបាននេះនារីតនសម័យលើក្បាស់ដាក់ចុះក្បាស់ដែរខ្ញុំបានដាក់ចុះហើយដាក់ចុះច្បាស់ជាល្អហើយបញ្ជាក់ថាខ្ញុំនៅមានឱកាសចូលមួយលោកបច្ចុប្បន្នជំងឺមែនគ្រូប៉ាចាងនេះជំងឺបន្ទប់លេខ8ដង្ហក់ខ្លាំងណាស់លោកទៅមើលទៅល្អល្អចាងនេះមិនដូចជាចាងនោះទេអ្នកគ្រូប៉ែតហ្វាន់លោកកំពុងនិយាយប្តីផ្ដាស់ស្អីហ្នឹងយកចិត្តទុកដាក់ធ្វើការទៅនេះក៏អញ្ចឹងដែរអ្នកគ្រូប៉ែតលោកគ្រូប៉ែតយ៉ាងនៅផ្នែកសម្រាប់កូនប្រាប់ថាមានស្រីពោះធំម្នាក់មានជំងឺបេះដូងចិត្តសម្រាប់កូនហើយឲ្យអ្នកគ្រូប៉ែតនិងលោកគ្រូប៉ែតទៅជាបន្តអរគុណណាស់ទៅអ្នកគ្រូប៉ែតមកស្ថានភាពយ៉ាងម៉េចហើយអ្នកជំងឺឈ្មោះចៅលីលីជាស្ត្រីពោះធំមកពីដីគោកមានទម្ងន់កូនភ្លោះស្បូនបាក់បានតែមួយកម្មទេគេមកពីចាក់ស៊ីនគឺមកសម្រាប់កូននៅហុងកុងលោកគ្រូប៉ែខ្នងរបស់ខ្ញុំឈឺណាស់ដូចជាត្រូវគេកាប់មួយកបិតយ៉ាងអញ្ចឹងសំពាធឈាមគេខ្ពស់ខ្លាំងណាស់មិនបានធ្វើការពិនិត្យមុនពេលសម្រាលទេពេលដែលមជ្ឈុនមកដល់គឺសំពាធឈាម200លើ120ទៅហើយយើងបានពិនិត្យឲ្យគេហើយមើលឃើញចាសឈាមអត់ទេធំរិចធំណាស់ដូច្នេះហើយទើបហៅគ្រូប៉ែទាំងពីរមកមិននេះខ្ញុំបានថត CT ឲ្យគេហើយអាណាគ្រូប៉ែណានៅទីនេះ CT មកជាថា Aortic Dissection សរសៃឈាមគឺគៀបសតរហើយមានធ្លាប់ស្នាជ្រើសប្រភេទជំងឺនេះដែរទេមានគឺផ្នែកខាងក្រៅសរសៃឈាមផ្នែកអតិរហ័យស្ថានភាពគេគ្រោះថ្នាក់ខ្លាំងណាស់បើសុពេតឈាមឡើងទៀតនោះសំបីតទៅរោគក៏មានគ្រោះថ្នាក់ដែរលោកគ្រូប៉ែនសំវ័នលោកលោកត្រូវរក្សាកូនខ្ញុំទាំងពីរនាក់នេះចិត្តចោះពួកខ្ញុំនឹងខំប្រឹងប្រែងណាពួកយើងជួយយកកូនទាំងពីររបស់អ្នកចេញមកសិនបន្តមកចាំប្រុសសរសៃឈាមសុប៉ានិមិត្តមួយឲ្យនាងឲ្យបីដងនេះទទួលបានឈាមប្រុសក៏ដែរខ្ញុំបារម្ភពីកូនខ្ញុំណាស់កំរំអីគ្រូប៉ែប្រកាសជាខំប្រឹងនាងត្រូវត្រាំឲ្យបានខ្ញុំនឹងចាក់ថ្នាំជូននាងឥឡូវនេះលោកហើយអរគុណហើយស្ថានភាពអ្នកជំងឺនេះគឺអត្រាស្លាប់ខ្ពស់ណាស់រាល់ពេលយឺតមួយម៉ោងនឹងកើតឡើង 1% គេចាត់ទុកថាសំណាងហើយមិនបានរហ័សសរសៃឈាមអាតែធំទាំងមូលនោះទេនៅអាចសង្គ្រោះបានការវះកាត់នេះពិបាកខ្លាំងណាស់នៅគ្រូប៉ែតហ្វាន់ដឹងថាធ្វើយ៉ាងម៉េចដែរទេប្រើថ្នាំឈាមបញ្ចប់ចង្វាក់បែកដូងគេសិនបន្ទាប់មកចាក់ថ្នាំបដូសសរសៃឈាមសុប៉ានិមិត្តឲ្យគេឡោះអ
លនេះសរសៃឈាមសពនិមិត្តភ្ជាប់ជាមួយសរសៃឈាមអាទិធំហើយពេលនេះត្រូវមើលបេះដូងរបស់គេតើអាចលោតដល់ខ្លួនឯងបានវិញដែរទេចង្វាក់បេះដូងធម្មតាវិញហើយដៃលោកនឹងហត់ខ្លាំងណាស់ហេប្រកាសហើយស្ថានភាពស្ត្រីពោះធំម្នាក់នេះគ្រោះថ្នាក់ខ្លាំងណាស់លើនេះខ្ញុំមិនហ៊ានងោកនោះទេប្រាស់កម្លាំងអស់ពេញទាំងខ្លួនសំណាងហើយដល់សគ្រូបានតាមប៉ាស្ត្រីពូធំមិននេះផ្ដេសផ្ដាសណាស្បូនបាក់បានមកកម្មហើយនៅឆ្លងដែនមកហុងកុងសម្រាប់ទីមែនហើយបានជាមើងងាយខ្លួនឯងមានសម្ពាធឈាមខ្ពស់សម្ពាធឈាមស្ត្រីពូធំគឺជាទូទៅមានសម្ពាធធម្មតានោះទេតាមប៉ាស្ត្រីពូធំជាទូទៅដល់ពេលប្រហែលជា40បន្តិចបានសម្ពាធឈាមស្រាប់តឡើងខ្ពស់ហើយថែមទាំងមានកូនខ្លួនព្រមទាំងជំងឺទឹកដុំផ្អែមទៀតគឺអាចបង្កឲ្យមានជំងឺលើសឈាមបានថែមទៀតផងណាជាពិសេសមនុស្សឥឡូវនេះចូលចិត្តរៀបការយឺតញ៉ាំថ្នាំកូនច្រើនសម្ពាធឈាមស្ត្រីពោះធំពិបាកគ្រប់គ្រងណាស់ហេតុនេះគាត់តែធ្វើការពិនិត្យមុនពេលសម្រាប់ឲ្យបានគ្រប់គ្រាន់ការវះកាត់ធំដូចជាមិញនេះអញ្ចឹងកំថាឡើយស្ត្រីពោះធំទោះជាមនុស្សធម្មតាអត្រាស្លាប់គឺ 70% សាសមួយជីវិតពីរគ្រប់ពេលមិនមែនទេគឺសាសមួយជីវិតបីលោកកតាខាងនេះចូលឡានដែរខ្ញុំចង់ជិះឡានគេខ្ញុំម៉េចយ៉ាងណាក៏ពួកយើងនេះប្រកាសស្មារតីគ្នាធ្វើសង្គ្រាមដែរយ៉ាងណាក៏នាងជួបខ្ញុំទៅផ្ទះដែរមិនមែនមិនព្រមទេគឺខ្ញុំមានណាស់អូខ្ញុំគិតថាទ្រុសាមតរនាងថាពេលណាទៅបើកទៅអូតាប៉ិននាងបានណាត់គេហ៎មិនមែនទេខ្ញុំណាត់ជាមួយលោកប៉ាប៉ាខ្ញុំក៏ណាត់ជាមួយគេទៀតញ៉ាំបាយជាមួយគ្នាមិនច្បាយបាយចាយនោះទេហាមានរឿងខ្លះបាយចាយឲ្យបានច្បាស់ទៅល្អជាងអេនាងបើកឡានទៅមែនទេខ្ញុំជូនទៅអឺល្អខ្ទឹមបារាំងលងគួយខាងមុខខ្ញុំហ៎ត្រៃហើយតែញ៉ាំបាយជាមួយគ្នាតែញ៉ាំគ្រឿងសមុទ្រជាមួយគ្នាពួកយើងគឺចំណិតរួមសឹងលោកមិនសមថាមិនទៅនោះទេណែទៅជាមួយគ្នាទៅគ្រឿងសមុទ្រទីនោះល្បីខ្លាំងណាល្អកូនត្រីតាមពិតមិនរួមសឹងគឺត្រូវយកមកប្រាប្រាសោះអញ្ចឹងលោកតែដែរទេនាងជឿតាហៅខ្ញុំត្រូវតែទៅលោកប៉ាលោកគ្រូលោកប៉ាណែនាំឲ្យប៉ាស្គាល់អំប្រុសសួស្ដីសួស្ដីខ្ញុំឈ្មោះថាយ៉ាងកៃឆុងហៅខ្ទឹមបារាំងខ្ទឹមបារាំងត្រូវហៅខ្ញុំនឹងកូនត្រីរៀនជាមួយគ្នាខ្ញុំឧស្សាហ៍លើរៀនច្បងរំលឹកពីអ៊ំណាស់ថ្ងៃនេះបានជួបពិតជាកិត្តិយសមែនទែនអាយអស់សប្បាយចិត្តណាស់ហេកូនត្រីខ្ញុំយល់ថាលោកនឹងខ្ញុំចេញពីធ្វើការជាមួយគ្នាតែផានលោកមិនញ៉ាំបាយគឺជាពីពិតខ្ញុំជួបអំប្រុសលើកទី1ប្រកាសជាភ័យហើយភ័យដល់គិតតែពីជោមិនចេះអង្គុយទេអោសុំទោសផងប៉ាអង្គុយតែអង្គុយតែអង្គុយតែអើខ្ទឹមបារាំងនៅកូនត្រីហារៀនជាមួយគ្នាត្រូវហើយថ្ងៃនេះពួកយើងបានធ្វើការវះកាត់ជាមួយគ្នាតាមពិតខ្ទឹមបារាំងជាគ្រូប៉ែនហារៀននៅឆ្នាំនេះមុននេះពួកយើងនៅផ្នែកវះកាត់សរសៃប្រសាទដូចគ្នាក៏ជួនលើកនេះគេនឹងខ្ញុំក៏បដូផ្នែកវះកាត់សួតបែកដងជាមួយគ្នាទៀតថ្ងៃនេះពួកយើងបានធ្វើការវះកាត់ផ្លាប់ដល់សរសៃឈាមអាក់ទេធំក៏ហាងគេមិនញ៉ាំបាយហើយនឹងមីសៀរៀនជាមួយគ្នាចិត្តដិននឹងគ្នាដែរទេនឹងចិត្តដិនយ៉ាងណាគឺស្នាក់នៅជាមួយគ្នាអូអានពួកគេស្នាក់នៅជាមួយគ្នាមែនហើយងាយស្រួលមកធ្វើការសុំទោសហៅខ្ញុំកំពុងញ៉ាំបាយអូសុំទោសខ្ញុំទៅក្រាននិយាយទូរស័ព្ទសិនឡូឡូអាឡូចាំម៉េចខ្ញុំស្អែកខ្ញុំទៅប៉ិតពិនិត្យគេលឿននៅបឋៈបងឈាមខ្ញុំពិនិត្យឲ្យខ្ញុំកុំរំអីការពិនិត្យធម្មតាប៉ុណ្ណោះសំខាន់គឺត្រូវមើលគោលកោសិការបស់នាងប្រតិកម្មរោគស្វែងរបស់នាងហើយនៅមើលអន្តិកោការពីកញ្ជ្រឹលអាឡឺម៉ង់ហើយនឹងពិនិត្យថ្លើមខ្ញុំមានអារម្មណ៍ថាខ្លាចណាស់លោកមុនខ្ញុំទៅពិនិត្យគ្រូប៉ែតបានសួរពីរឿងបាក់ដងរបស់ខ្ញុំអញ្ចឹងចុះខ្ញុំកំណត់នេះទៅឡោះទីមិនអីទេ
ផ្លែនេះគឺខ្ញុំរកដល់ខ្លួនឯងខ្ញុំទៅរួចគ្រាន់តែខ្ញុំបារម្ភទើបទូរស័ព្ទទៅដល់លោកខ្ញុំអរគុណលោកណាស់មិនច្បាច់គួរសមទេមានកាយទូរស័ព្ទរកខ្ញុំឡបាយបាយតន្លេស៊ីនវ៉ាទើបតែមានឧបទ្ទហេតុធ្ងន់ធ្ងរមួយកើតឡើងសេវ៉ាឡានដឹកទំនិញធន់ស្រាលមួយគ្រឿងសង្ស័យថាមានជំងឺបេះដូងឬឡើងទើបគាត់បាត់ម្ចាស់ការបាក់សម្ដៅទៅបុកឡានក្រុងនៅខាងមុខបង្កឲ្យមានឡាន5គ្រឿងបុកគ្នាជាបន្តបន្ទាប់នៅកន្លែងកើតហេតុមានអ្នករបួសជាង10នាក់ឡានសង្គ្រោះបានទៅធ្វើការសង្គ្រោះអ្នករបួសហើយបើសិនជាមានព័ត៌មានថ្មីទៀតខាងស្ថានីយ៍របស់យើងនឹងចាក់ផ្សាយជាបន្តបន្ទាប់ពេលនេះសូមជម្រាបលាសូមអរគុណដូចជាធ្ងន់ធ្ងរខ្លាំងណាស់សំណងហើយមិនមែនតំបន់របស់ពួកយើងបើមិនចឹងទេញ៉ាំបាយមិនចូលនោះទេបាទបន្តពាក្យកម្មន្តីបែបតំបន់នោះមិនគ្រប់ប្រាមន្តីបែបយើងក៏មានឱកាសបាញ់ចែកដែរកម្លាំងបុកគ្រោះថ្នាក់ចរាចរណ៍ខ្លាំងណាស់ជាទូទៅអ្នករបួសត្រូវច្រើនកន្លែងឱកាសដែលបាត់ដងអ្នករបួសមានរឿងធំណាស់មានពីខ្លះបាយថ្លើមក្បាលបាក់ឆ្អឹងកន្លែងច្រើនទៀតឈប់សិនអ្នកតាំងពីថ្ងៃនេះពួកយើងគឺមកញ៉ាំបាយគួរតែយកចិត្តទុកដាក់ញ៉ាំបាយទៅតាល្អដែរទេនេះជាជំងឺអាជីពថ្ងៃក្រោយអាចក៏បែបនេះដែរអោះកុំគិតតែពីនិយាយអោះមិនដាល់ហើយមកមហូបមកហើយញ៉ាំបាយទៅអូគ្រឿងសមុទ្រក្តាមស្រស់មែនចុងភៅនៅទីនេះពូកែធ្វើគ្រឿងសមុទ្រជាងគេអូអញ្ចឹងខ្ញុំមកគូសំទីបងមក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 ក្តាមមួយមុខនេះគឺហៅឲ្យឯងទីប៉ាប៉ាភាសាច្រើនទៅគ្រោះថ្នាក់ចរាចរណ៍មិញនេះអ្នករបួសច្រើនខ្ញុំខ្លាចមន្ទីរពេទ្យនឹងហៅខ្ញុំទៅវិញខ្ញុំមិនចង់ញ៉ាំដល់ប្រឡាក់ដៃទេថាហើយមិនមែនជាតំបន់ពួកយើងទេមិញនឹងមានសំណាងយ៉ាងនេះទេលោកស្មានប៉ាប៉ាជិះមន្ទីរពេទ្យទូរស័ព្ទមកមែនខ្ញុំត្រូវទៅមុនហើយសាហាវមែនទេខ្ញុំទៅវិញជាមួយនាងចុះចាំលោកលេងដៃខ្ញុំទៅដល់មន្ទីរពេទ្យហើយលោកញ៉ាំតាមសម្រួលចុះបើឡានប្រយ័ត្នផងណាលោកគ្រូប៉ាជីស្ថានភាពយ៉ាងម៉េចហើយកូនត្រីសំណងហើយដល់នាងស្រុកមកតាន់មានអ្នករបួសគ្រោះថ្នាក់ចរាចរណ៍ពីអ្នកបញ្ជូនមកមន្ទីរពេទ្យរបស់យើងសួតនៅបេះដូងរបស់គេថាពីសត្វមានបញ្ហាអូខេគ្មានបញ្ហាទេគ្រូពេទ្យណានមានអីអាចជួយបានទេគ្រូពេទ្យណានអ្នករបួសនៅខាងនោះស្ថានភាពដូចជាមិននឹងនោះសោះនឹងទៅជួយដែលផ្ចិតផ្នែកសួតឲ្យអ្នករបួសខាងនោះទៅឯខាងនេះទៅខ្ញុំជាអ្នកចាត់ការទៅចុះស្ថានភាពអ្នករបួសយ៉ាងម៉េចហើយអ្នករបួសបុកត្រីដាំទ្រូងសម្ពាធឈាម90-60ជីកចោម130លោកតាលោកអាយនិយាយបានទេឈ្មោះអីដែរចាងវុនស៊ីតាក៏ឈឺដែរទេមិនឈឺទេអាយដកដង្ហើមបានទេត្រង់នេះឈឺណាស់ខាត់មកមុខបន្តិចលោកគ្មានរបួសខាងក្រៅទេប្រហែលជាមានរបួសខ្ទន់ខាងឆ្វេងគ្មានខ្យល់ខាងស្ដាំអូខេបញ្ចុះឈាមឲ្យគេភ្លាមពេលលោកចូលមកតាមានបងឈាមហើយណាគ្មានទេត្រៀមឈាមប្រភេទអូត្រៀមដាក់បំពង់បង្ហូរឈាមនឹងខ្យល់ឲ្យគេបើនៅតែមិនអាចខាត់ឈាមបានទៀតត្រូវតែដេបចិត្តផ្នែកសុខឈាមឲ្យគេហើយប៉ាប៉ាមិនតន់គេងទេមិនងងុយនោះទេស្មានដីល្អណាស់ពីមុនគឺប៉ាធ្វើការវាកាត់ប្រាប់ឲ្យឯងគេងមុនពេលនេះក៏ជួនផ្ទុយគ្នាយ៉ាងម៉េចដែរឃ្លានដែរទេហើយបងមកកម្ដៅបាយមកហូបឲ្យឯងញ៉ាំចុះមិនបាច់ទេខ្ញុំមិនឃ្លានទេមិនចង់រំខានដល់កូនកំពុងវាកាត់គឺមិនយល់ថាហត់ទេអាដ្រេណាលីនចុះភ្លាមគឺយល់ថាហត់ហើយយ៉ាងម៉េចស្ថានភាពស្លន់ស្លោណាស់ទៅស្ថានភាពមិញនេះស្លន់ស្លោណាស់
មានអ្នកជំងឺពីរអ្នកបញ្ជូនមកមន្ទីរពេទ្យរបស់យើងម្នាក់នៅក្នុងនោះគឺបែកថតបែកដងគ្រូពេទ្យណានត្រូវធ្វើការវះកាត់ឲ្យគេភ្លាមហើយម្នាក់ទៀតគឺបែកសួតខ្ញុំណាត់កំពុងជួយឲ្យគេប៉ុន្តែមិនបានត្រូវធ្វើការដេបចិត្តឲ្យគេហើយចំណាយពេលយូរប៉ុណ្ណាដេបចិត្តសួតឲ្យគេទៅប្រហែលជា10នាទីធ្វើបានល្អអាយធ្វើការបានល្អយ៉ាងនេះប៉ាមើលទៅគ្រូពេទ្យណានច្បាស់ជាចង់ទុកឯងនៅផ្នែកវះកាត់ហើយតាមប៉ាត់ផ្នែកវះកាត់សួតបែកដងប៉ះជំនាញភាពព្រឺព្រួចមែនប្រកបប្រជែងគ្រប់វិនាទីយឺតមួយនាទីអ្នកជំងឺអាចបាត់បង់ជីវិតភ្លាមមើលតើឯងសម្រាប់បានល្អណាស់គួរឲ្យស្ដាយមុននឹងក្រោយឯងគង់តែឬយកផ្នែកវះកាត់សរសៃប្រសាទគ្រូពេទ្យណាននឹងអស់សង្ឃឹមអេប៉ាចង់ជួយអំណោយមួយដល់ឯងឯងមើលតើស្រឡាញ់ដែរទេគឺអ្វីទេមើលទៅគឺដឹងហើយបានតាទិញឲ្យឯងជាពិសេសថ្ងៃក្រោយឯងធ្វើជាគ្រូពេទ្យវះកាត់សរសៃប្រសាទហើយនឹងអសាប្រើណាស់ស្រឡាញ់ដែរទេស្រឡាញ់ណាស់អរគុណប៉ាប៉ាជឿថាឯងច្បាស់ជាខ្លាំងជាគ្រូពេទ្យផ្នែកវះកាត់សរសៃប្រសាទម្នាក់ដែលលេចធ្លោជាងប៉ាទៅទៀតថ្ងៃនេះអរគុណលោកនេះលោកតែសុំច្បាប់ឈប់ជូនខ្ញុំទៅពិនិត្យមិនពេលសម្រានមិនច្បាច់គួរសមនោះទេខ្ញុំចេញទៅធ្វើការគ្មានអ្វីត្រូវធ្វើដែរតែក៏ត្រូវមានស្នេហាដែរកំដៅពីមុនចឹងអីគ្រូសាទី1កាងេទី2រុចស្នេហានោះតាទីប្រហែលតែងនាងនៅតែគិតថា5គេទៀតមកលោកជាគេវិញតាលោកឲ្យខ្ញុំទម្លាក់កូនចាស់ទីដើម្បីគិតគូសុខភាពរបស់នាងនេះជាវិធីដ៏ស្រ័យដ៏ល្អខ្ញុំដឹងថាគេនិយាយពាក្យនេះចឹងហើយតែខ្ញុំមិនប្រាមខ្ញុំពិតជាចង់បានកូននេះមែនដល់ហើយខ្ញុំឡើងតែខ្លួនឯងចាស់រំខានលោកមួយថ្ងៃហើយកុំជួនខ្ញុំទៀតអីខ្ញុំជួននាងឡើងទៅលើលោកកុំចឹងអីណែបើលោកក៏សំចឹងទៀតលោកក្រៃមានរឿងអីខ្ញុំលែងហ៊ានពឹងលោកទៀតហើយបើអញ្ចឹងប្រយ័ត្នខ្លួនផងតែឡំមកវិញហើយថ្ងៃនេះខ្លាញ់បងថាត្រូវប្រជុំមែនទេអឺរំសាយហើយហើយនេះក៏ប្រញាប់មកផ្ទះទៅចាអឺថ្ងៃនេះអូនទៅរៀនថ្នាក់កាត់ដេរតាមែនទេត្រូវហើយដើមឡើយគិតថាឆាប់ចាញ់ទៅធ្វើការទៅទទួលអូនចេញទៅរៀនដែរមនុស្សស្មានថាទៅដល់គ្រូបង្រៀនថាអូនក៏ទៅបាត់ហើយថ្ងៃនេះមេបងណាត់ខ្ញុំញ៉ាំបាយអត់ទៅរៀនទេអូខ្ញុំបាញ់ញ៉ះពេញខ្លួនសឹមទៅមុខទឹកសិនហើយអរិនសុស្ដី
អូនសំឡាញ់បងទៅធ្វើការហើយចាំបងទៅមុនចុះអាឡូអូនសំឡាញ់អាឡូបងសំឡាញ់បងយកទូរស័ព្ទអូនទៅហាងអត់ត្រូវហើយបងទៅតែដល់ទេកំពុងតែចង់ទូរស័ព្ទឲ្យអូនល្មមបងខ្ជិលខ្ជាមែនអើសំទោសផងបងបញ្ញាពេកគេចូលច្រឡំថ្ងៃនេះអូនប្រាទូរស័ព្ទនៅសិនចុះល្អបាយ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 លោកគ្រូពេទ្យសំសួរថាបន្ទប់ជំងឺ 4B ណែណាដាក់ត្រង់បាត់ឆ្វេងគឺដល់ចាអរគុណអឡូអឡូអាយញ៉ារកខ្ញុំមិនកាយទេអឡូមានជ្រណាណឹងអោអាយញ៉ាមិនក៏លោកបារម្ភពីប្រពន្ធខ្ញុំយ៉ាងនេះចៅជិនតាប្រពន្ធខ្ញុំហើយលោកមានអ្នកតាក់ទងគ្នាទៅខ្ញុំថាលោកយល់ច្រឡំហើយខ្ញុំស្ដាប់លឺដល់ផ្ទាល់ទៅជាលោកទទួលទូរស័ព្ទប្រពន្ធខ្ញុំភ្លាមហើយលោកក៏ភ័យស្លន់ស្លោហើយនេះក៏លោកភ័យយ៉ាងនេះI'm sorry, sir.